រៀបសួរនាងខ្ញុំឈ្មោះផាសវណ្ណមរកតថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ដែលបានអានអត្ថបទមានចំណងជើងថាដាំដំណាំស្រូវសូមចូលរួមស្ដាប់ទាំងអស់គ្នាដូចតទៅដំណាំស្រូវដំណាំសំខាន់បំផុតនៅប្រទេសកម្ពុជាគឺស្រូវគេដាំស្រូវស្ទើរគ្រប់ទីកន្លែងទាំងអស់គេធ្វើស្រែ2ដងក្នុងមួយឆ្នាំគឺស្រែវស្សានិងស្រែប្រាំងស្រែប្រាំងគេចាប់ធ្វើនៅពេលទឹកស្រកគេធ្វើស្រូវប្រាំងនៅតាមមាត់បឹងទំនាបទន្លេមាត់ព្រែកឬស្ទឹងដែលមានទឹកពុំដាច់ប្រជាជនមួយចំនួនពិសេសប្រជាជននៅខេត្តបាត់ដំបងបន្ទាយមានជ័យចូលចិត្តដាំស្រូវផ្កាម្លិះផ្កាខ្ញីនាងអំផ្ការំដួលព្រោះស្រូវទាំងនេះមានឲ្យជីរសឆ្ងាញ់ពិសាបច្ចុប្បន្នវិស័យកសិកម្មកាន់តែអនុវត្តប្រជាកសិករច្រើនធ្វើស្រូវប្រពោលវត្តបកម្មនិងស្រូវនិងស្ទូចស្រូវមួយដើមតាមការណែនាំរបស់ក្រសួងកសិកម្មដើម្បីសន្សំសំចៃពូជនិងទទួលបានផលច្រើនលើសពីនេះទៅទៀតកសិករបានទទួលការណែនាំឲ្យប្រើជីធម្មជាតិនិងជីកំប៉ុស្តបច្ចុប្បន្នកសិករមួយចំនួនបោះជំហានទៅប្រើគោយន្តដើម្បីភ្ជួរដីនិងប្រើម៉ាស៊ីនបូមទឹកម៉ាស៊ីនបោកស្រូវជំនួយកម្លាំងគោក្របីពួកគាត់ទទួលផលបានច្រើនធ្វើឲ្យជីវភាពពួកគាត់ធូរធារជាលំដាប់អរគុណនឹងការស្ដាប់និងមើលវីដេអូរបស់ខ្ញុំជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អរឹងមាំរៀនពូកែនិងប្រឹងប្រែងរៀនសូត្រអរគុណជម្រាបលា